សូមក្រាបថ្វាយបង្គំប្រធេរានុធេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីបងប្អូនអ្នកសារព័ត៌មាននិងជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីគោរពរាប់អានបាទក្រុមការងារអ្នកនាំពាក្យរបស់យើងចូលខ្លួនមកសាជាថ្មីដើម្បីធ្វើបច្ចុប្បន្នភាពស្ថានភាពនៃការរំលោភឈ្លានពានទឹកដីពីសំណាក់កងទ័ពថៃមកលើបូរណភាពទឹកដីកម្ពុជាជាបឋមខ្ញុំសូមជូនវេទិកាទៅលោកជំទាវឧត្តមសេនីយ៍ឯកអ្នកនាំពាក្យក្រសួងការពារជាតិបាទសូមអញ្ជើញលោកជំទាវចាសសូមគ្រប់អរគុណអាដាមនាងខ្ញុំសូមជម្រាបសួរដល់សាធារណជននិងអ្នកសារព័ត៌មានទាំងអស់ជាទីរាប់អាននារសៀលនេះនាងខ្ញុំសូមធ្វើបច្ចុប្បន្នភាពអំពីសភាពការនៃការឈ្លានពាននិងការរំលោភបំពានលើដែនអធិបតេយ្យរបស់កម្ពុជាពីសំណាក់យោធាថៃនៅក្នុងភូមិសាស្ត្រយុទ្ធភូមិភាគទី4និងទី5ដែលគិតមកដល់ថ្ងៃទី26ខែធ្នូឆ្នាំ2025នេះគឺជាថ្ងៃទី20ហើយដែលភាគីថៃនៅតែបន្តរំលោភបំពានលើបទជបាញ់និងសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃដែលភាគីទាំងពីរបានចុះហត្ថលេខាកាលពីថ្ងៃទី26ខែតុលាឆ្នាំ2025មុននឹងឈានចូលទៅដល់ការជម្រាបជូននៃបច្ចុប្បន្នភាពសភាពការនៅតាមបន្ទាត់ព្រំដែននាងខ្ញុំសូមអនុញ្ញាតជម្រាបជូនថានៅថ្ងៃទី26ខែធ្នូឆ្នាំ2025នេះគឺជាថ្ងៃទី3ហើយនៃកិច្ចប្រជុំក្រុមលេខាធិការនៃគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC ដែលបានចាប់ផ្ដើមកាលពីវេលាម៉ោង 10:00 នាទីព្រឹកមិញនេះនៅដែលប្រព្រឹត្តទៅនៅច្រកអន្តរជាតិព្រំខេត្តបៃលិនប្រទេសកម្ពុជាទល់នឹងច្រកផាកាតខេត្តចន្ទបុរីប្រទេសថៃនៅថ្ងៃទី3នេះកិច្ចប្រជុំក៏នឹងបន្តពិភាក្សាបន្ថែមដើម្បីជំរុញឲ្យមានការបញ្ឈប់នៃអារិភាពនិងស្វែងរកដំណោះស្រាយដើម្បីឲ្យមានស្ថិរភាពឡើងវិញរវាងប្រទេសទាំងពីរក៏ដូចជាការវិលត្រឡប់ទៅរកប្រក្រតីភាពឡើងវិញផងដែរសូមគូបញ្ជាក់ផងដែរថាកិច្ចប្រជុំក្រុមលេខាធិការនៃគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC នេះធ្វើឡើងដើម្បីត្រៀមសម្រាប់ការរៀបចំនៃកិច្ចប្រជុំពិសេសលើកទី3របស់គណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី27ខែធ្នូឆ្នាំ2025ស្អែកនេះបើទោះជាកិច្ចប្រជុំសូមជម្រាបជូនបន្ថែមថាបើទោះបីជាកិច្ចប្រជុំក្រុមលេខាធិការនៃគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC បានចាប់ផ្ដើមអស់រយៈពេលចូលមកដល់ថ្ងៃនេះគឺថ្ងៃទី3ហើយក៏ដោយប៉ុន្តែស្ថានភាពនៃអំពើគំរាមកំហែងនិងរំលោភបំពាននិងឈ្លានពានរបស់ភាគីថៃមកលើតំបន់មួយចំនួនក្នុងដែនអធិបតេយ្យរបស់កម្ពុជាមិនទាន់បានថយនៅឡើយទេគឺមានតែបន្តនិងកាន់តែកម្រោលជាងមុននាងខ្ញុំសូមជម្រាបជូនអំពីស្ថានភាពនៅក្នុងសមរភូមិទិយុទ្ធភូមិភាគទី4ក្នុងភូមិសាស្ត្រខេត្តព្រះវិហារខេត្តឧត្តរមានជ័យនិងខេត្តសៀមរាបជម្រាបជូនថាភាគីថៃនៅតែបន្តបាញ់ប្រហារដើម្បីឈ្លានពានមកលើដែនអធិបតេយ្យរបស់កម្ពុជាគិតចាប់ពីវេលាម៉ោង 12:00 នាទីថ្ងៃត្រង់រហូតដល់វេលាម៉ោង 15:00 នាទីរសៀលនេះគឺនៅម៉ោង 13:00 នាទីយោធាថៃបានបន្តបាញ់ពីចម្ងាយដោយប្រើប្រាស់កាំភ្លើងធំប្រភេទ155មីលីម៉ែត្រ drone និងកាំជ្រួចវងចូលក្នុងភូមិសាស្ត្រប្រាសាទព្រះវិហារភ្នំខ្មោចនិងប្រាសាទតាមាន់ដល់វេលាម៉ោង 13:40 នាទីយោធាថៃបានប្រើប្រាស់យន្តហោះចម្បាំងទម្លាក់គ្រាប់នៅភូមិសាស្ត្រស្រុកស្រីស្នំខេត្តសៀមរាបដែលចូលជ្រៅក្នុងដែនអធិបតេយ្យរបស់កម្ពុជានៅវេលាម៉ោង 14:00 នាទីយោធាថៃបានចាប់ផ្ដើមវាយកាន់តែសន្ធាប់យ៉ាងខ្លាំងដោយប្រើប្រាស់កាំភ្លើងបាញ់ពីចម្ងាយដែលនឹងរត់ក្រោះនៅក្នុងភូមិសាស្ត្រប្រាសាទព្រះវិហារនិងប្រាសាទតាមាន់នៅវេលាម៉ោង 14:20 នាទីយោធាថៃក៏បានបន្តប្រើប្រាស់យន្តហោះចម្បាំងទម្លាក់គ្រាប់ចូលទៅក្នុងភូមិសាស្ត្រអូកុនតឹងស្រុកវ៉ារិនខេត្តសៀមរាបដែលចូលជ្រៅក្នុងដែនអធិបតេយ្យរបស់កម្ពុជា
សូមជម្រាបជូនថាស្ថានភាពជួរមុខនៅទីតាំងមួយចំនួនមានសភាពស្ងប់ស្ងាត់ខណៈទីតាំងមួយចំនួនយោធាថៃនៅបន្តសកម្មភាពវាយប្រហារមកលើដែនអធិបតេយ្យភាពកម្ពុជានៅឡើយទេកងកម្លាំងរបស់យើងក៏កំពុងប្រយុទ្ធតស៊ូយ៉ាងស្វិតស្វាញជាមួយនឹងសត្រូវឈ្លានពាននិងបន្តតាមដានដោយយកចិត្តទុកដាក់បំផុតទី2ស្ថានភាពជួរមុខក្នុងសមរភូមិទិសយុទ្ធភូមិភាគទី5ក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យភាគីថៃនៅតែបន្តបាញ់ប្រហារដើម្បីឈ្លានពានមកលើដែនអធិបតេយ្យរបស់កម្ពុជាគិតចាប់តាំងពីវេលាម៉ោង 12:00 នាទីដល់វេលាម៉ោង 15:00 នាទីថ្ងៃទី26នេះនៅវេលាម៉ោង 13:01 នាទីយោធាថៃបានបន្តបាញ់ផ្លោងចំនួន1គ្រាប់ចូលក្នុងភូមិសាស្ត្រសង្កាត់និមិត្តក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យដែលជាទីប្រជុំជនមានប្រជាជនស៊ីវិលរស់នៅវេលាម៉ោង 13:15 នាទីយោធាថៃបានបន្តបាញ់ផ្លោង1គ្រាប់ទៀតចូលក្នុងភូមិសាស្ត្រសង្កាត់និមិត្តក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យដដែលដែលសុទ្ធតែជាទីកន្លែងប្រជាជនស៊ីវិលរស់នៅវេលាម៉ោង 13:32 នាទីយោធាថៃបានប្រើប្រាស់ drone ស៊ើបការហោះរំលោភចូលក្នុងដែនអធិបតេយ្យរបស់កម្ពុជាក្នុងភូមិសាស្ត្រជោគជ័យនិងភូមិសាស្ត្រព្រៃច័ន្ទនៅវេលាម៉ោង 14:12 នាទីយោធាថៃបានបន្តប្រើប្រាស់ drone ស៊ើបការរំលោភចូលក្នុងដែនអធិបតេយ្យរបស់កម្ពុជាក្នុងភូមិសាស្ត្រជោគជ័យនិងភូមិសាស្ត្រភូមិព្រៃច័ន្ទបន្ថែមទៀតរហូតដល់វេលាម៉ោង 14:45 នាទីយោធាថៃបានចាប់ផ្ដើមបន្តបាញ់ផ្លោងចូលក្នុងភូមិសាស្ត្រភូមិជោគជ័យបន្ថែមទៀតនេះខ្ញុំសូមជម្រាបជូនថាសភាពការនៅទីតាំងមួយចំនួនមានសភាពស្ងប់ស្ងាត់ខណៈនៅទីតាំងមួយចំនួនយោធាថៃនៅបន្តសកម្មភាពវាយប្រហារមកលើដែនអធិបតេយ្យរបស់កម្ពុជានៅឡើយកងកម្លាំងរបស់យើងបានកំពុងឆ្លើយតបនិងប្រយុទ្ធតស៊ូយ៉ាងស្វិតស្វាញជាមួយសត្រូវឈ្លានពាននិងបន្តតាមដានដោយយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់បំផុតក្នុងការបំពេញតួនាទីក្នុងន័យនេះកម្ពុជាសូមអំពាវនាវឲ្យសហគមន៍អន្តរជាតិថ្កោលទោសយ៉ាងម៉ឺងម៉ាត់ចំពោះការរំលោភបំពានសេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃនិងសកម្មភាពឧក្រិដ្ឋកម្មខុសច្បាប់ម្ដងហើយម្ដងទៀតរបស់យោធាថៃដោយទាមទារឲ្យថៃទទួលខុសត្រូវទាំងស្រុងចំពោះសកម្មភាពរំលោភបំពានដ៏កម្រោលនេះកម្ពុជាអំពាវនាវឲ្យថៃបញ្ឈប់រាល់អរិភាពជាបន្ទាន់ដោយដកកម្លាំងចេញពីដែនអធិបតេយ្យរបស់កម្ពុជានិងជៀសវាងសកម្មភាពឈ្លានពាននិងគំរាមកំហែងដល់សន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់រាជរដ្ឋាភិបាលកងទ័ពនិងប្រជាជនកម្ពុជារួបរวมគ្នាជាធ្លុងមួយក្នុងការការពារទឹកដីសេចក្តីថ្លៃថ្នូរនិងអធិបតេយ្យភាពរបស់យើងដោយអង្គអាចក្លាហាននិងដោយមិនងាករេទោះក្នុងតម្លៃណាក៏ដោយនេះខ្ញុំសូមជម្រាបជូនផងដែរថាសម្រាប់សភាពការថ្មីបន្ថែមទៀតនាងខ្ញុំនឹងជម្រាបជូននៅក្នុងបណ្ដាញផ្សព្វផ្សាយផ្លូវការរបស់ក្រសួងការពារជាតិ Greetings to the general public and members of the press. This afternoon, I would like to update on the situation of the Thai invasion and armed attack launched on Cambodian territory in the 4th and 5th military regions on December 26, 2025, which entail 20 days that the Thai side has continuously violated the ceasefire and the joint declaration signed by the Prime Minister of the Kingdom of Cambodia and the Kingdom of Thailand on October 26, 2025. I wish also inform that the GBC Secretariat teams began its meeting on the third day this morning. At 10 a.m. December 26, 2025 at Prom Permanent Border Checkpoint, Pailan Province, Cambodia, opposite of Pakat Permanent Border Checkpoint, Chanthaburi Province, Thailand. On the third day of the meeting, the Secretariat team continued further discussion to ensure
the cessation of hostility and find solution to restore stability between the two countries, as well as to facilitate a swift return to normalcy. It should be noted that this GBC Secretariat meeting was convened in preparation for the upcoming third special GBC, Special Cambodia-Thailand General Border Committee, GBC meeting scheduled for December 27, 2025. Even though the GBC Secretariat meeting has been convened for 3 days now, however, the threat and hostility of the Thai invading military against Cambodian sovereign territories still continue in some areas right at this moment. First, the frontline situation at the 4th military region in Preah Vihear, Udon Minjay, and Siem Reap provinces. The Thai military continue its attack to invade Cambodian sovereign territory from 12 p.m. to 3 p.m. on December 26, 2025. At 1 p.m., the Thai military continued to fire 155 mm artillery shell, drone, and multiple rocket launchers into the area of Preah Vihear Temple, Phnom Kmaut, and Tamon Temple. At 1:40 p.m., the Thai military deployed fighter jets to bombard the area of Srei Snom District, Siem Reap Province. At 2 p.m., the Thai military began intensively shelling artillery and tanks to infiltrate in the areas of Preah Vihear and Tamon temples. At 2:20 p.m., the Thai military deployed fighter jets to bombard the area of O Kon Tang, Varan District, Siem Reap Province. The situation in some front line is calm, while in other areas, the Thai military continued to carry out its attacks on Cambodian sovereign territory. Second, the frontline situation at the 4th military region in Banteay Meanchey province. The Thai military continued its attack to invade Cambodian sovereign territory from 12 p.m. to 3 p.m. on December 26, 2025. At 1:01 p.m., the Thai military continued to fire one cell into the area of Nimut District, Poipat Municipality, Banteay Meanchey Province. At 1:15 p.m., the Thai military continued to fire another cell into the area of Nimut District, Poipat Municipality, Banteay Meanchey Province. At 1:32 p.m., the Thai military deployed reconnaissance drone violating Cambodian airspace in Chokchei village and Prejchan village. At 2:12 p.m., the Thai military deployed reconnaissance drone violating Cambodian airspace in the area of Chokchei and Prejchan village again. At 2:45 p.m., the Thai military continued shelling into the area into the Chokchei village. The situation in some frontline is calm, while in others areas, the Thai military continues to carry out its attack on Cambodian sovereign territory. In this sense, Cambodia called on the international community to strongly condemn Thailand's violation of the joint declaration and its repeated war crimes and unlawful activities, as well as demand that Thailand must take full responsibility for such brazen violation. Cambodia urged that Thailand immediately stop all hostile activity and withdraw its force from Cambodia territorial integrity and avoid acts of incursion and aggression that threaten peace and stability in the region as a whole. For further updates report regarding the frontline situation, please visit the official media channels of the Ministry of National Defense
of Cambodia សូមអរគុណ បាទសូមអរគុណលោកជំទាវដំស្នេហ៍ឯកអ្នកនាំពាក្យក្រសួងការពារជាតិបាទធ្វើបច្ចុប្បន្នភាពពាក់ព័ន្ធនឹងស្ថានភាពនៅសមរភូមិមុខបាទអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាសូមបញ្ជាក់ជូនឡើងវិញនៅជំហរដ៏ច្បាស់លាស់និងឥតប្រែប្រួលរបស់រាជរដ្ឋាភិបាលកម្ពុជាគឺកម្ពុជាជាប្រទេសស្រឡាញ់សន្តិភាពនិងចង់ដោះស្រាយបញ្ហាដោយសន្តិវិធីគឺជាប្រទេសដែលចង់បានសន្តិភាពចង់បានការដោះស្រាយបញ្ហាដោយសន្តិវិធីតាមរយៈការសន្ទនាការទូតស្របតាមច្បាប់អន្តរជាតិកម្ពុជាគោរពយ៉ាងខ្ជាប់ខ្ជួនបំផុតនៅកិច្ចព្រមព្រៀងដែលមានស្រាប់ជាពិសេសគឺកិច្ចព្រមព្រៀងឈប់បាញ់ថ្ងៃទី28ខែកក្កដាឆ្នាំ2025និងសេចក្តីថ្លែងការណ៍រួមស្តីពីសន្តិភាពនៅទីក្រុងកូឡាឡាំពូដែលចុះហត្ថលេខាដោយនាយករដ្ឋមន្ត្រីកម្ពុជានិងថៃកាលពីថ្ងៃ26តុលា2025ដែលស្របទៅនឹងស្មារតីនៃច្បាប់អន្តរជាតិកម្ពុជាសូមប្រកាសថ្កោលទោសយ៉ាងខ្លាំងក្លាបំផុតចំពោះការវាយប្រហារយ៉ាងសាហាវព្រៃផ្សៃនិងអមនុស្សធម៌របស់កងទ័ពឈ្លានពានថៃមកលើជនស៊ីវិលស្លូតត្រង់និងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលកម្ពុជាដែលរហូតមកទល់ពេលនេះមានជនស៊ីវិលស្លូតត្រង់ខ្មែរបានស្លាប់30នាក់រងរបួស90នាក់និងមានជនភៀសសឹកជាង640,000នាក់ខណៈដែលហេដ្ឋារចនាសម្ព័ន្ធស៊ីវិលជាច្រើនដូចជាផ្ទះសម្បែងផ្លូវស្ពានសាលារៀនមន្ទីរពេទ្យផ្សារអគារអាជីវកម្មឯកជនវត្តអារាមរហូតដល់រូបបដិមាព្រះវិស្ណុនៃសាសនាហិណ្ឌូនិងប្រាសាទបុរាណដែលជាសម្បត្តិបេតិកភណ្ឌដ៏មានតម្លៃមិនអាចកាត់ថ្លៃបានរបស់មនុស្សជាតិបានរងការបំផ្លិចបំផ្លាញជារៀងរាល់ថ្ងៃពីសំណាក់ដោយសារការទម្លាក់គ្រាប់បែកការបាញ់កំភ្លើងធំឬការវាយកំទេចដោយចេតនារបស់ទាហានឈ្លានពានថៃកម្ពុជាសូមអំពាវនាវដល់សហគមន៍អន្តរជាតិឲ្យដាក់សម្ពាធទៅលើប្រទេសថៃឲ្យបញ្ឈប់សកម្មភាពឈ្លានពានបំពានច្បាប់អន្តរជាតិនិងរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងររបស់ខ្លួនជាបន្ទាន់និងបង្ខំឲ្យប្រទេសនេះងាកមករកដំណោះស្រាយដោយសន្តិវិធីនិងទទួលខុសត្រូវចំពោះទង្វើដែលខ្លួនធ្វើជាចាំបាច់ទន្ទឹមនឹងនេះអ្នកនាំពាក្យរាជរដ្ឋាភិបាលក៏សូមកោតសរសើរប្រកបដោយមោទនភាពយ៉ាងក្រៃលែងចំពោះកម្លាំងមហាសាមគ្គីរបស់ប្រជាជាតិខ្មែរទាំងព្រះសង្ឃមន្ត្រីរាជការអង្គការសង្គមស៊ីវិលប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសដែលបានកោតទោសនិងទាមទារឲ្យថៃបញ្ឈប់អំពើឈ្លានពានយ៉ាងព្រៃផ្សៃរបស់ខ្លួនមកលើកម្ពុជាហើយងាកមកដោះស្រាយបញ្ហាដោយសន្តិវិធីស្របតាមច្បាប់អន្តរជាតិជាធរមាននិងតែងតែគ្រប់គ្រងយ៉ាងមុតមមជំហររបស់រាជរដ្ឋាភិបាលដែលតែងតែគិតគូរផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋជាធំនៅក្នុងការសម្រេចចិត្តជំហរទុនភ្លុនតែមើងម៉ាត់ដោយផ្អែកលើកិច្ចសន្ទនាការទូតនិងច្បាប់អន្តរជាតិរបស់កម្ពុជាកំពុងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសហគមន៍អន្តរជាតិអ្នកនាំពាក្យរាជរដ្ឋាភិបាលក៏សូមកោតស្ញប់ស្ញែងយ៉ាងក្រៃលែងចំពោះវីរៈកងទ័ពនិងកងកម្លាំងប្រដាប់អាវុធដ៏អង់អាចក្លាហានដែលតស៊ូយ៉ាងស្វិតស្វាញក្រាញននាលប្រឆាំងសត្រូវឈ្លានពានទឹកដីដើម្បីការពារបូរណភាពធិបតេយ្យភាពជាតិកម្ពុជាវីរភាពនេះទទួលបានការគោរពនិងផ្ដល់តម្លៃយ៉ាងខ្ពស់បំផុតពីសំណាក់រាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋខ្មែរនេះគឺជាកម្លាំងស្នូលដ៏រឹងមាំដើម្បីការពារបូរណភាពទឹកដីប្រឆាំងជាមួយនឹងសត្រូវឈ្លានពានបាទសម្ដេច Excellency Ladies and Gentlemen good afternoon the spokesperson for the Royal Government of Cambodia would like to re-emphasize Cambodian very unwavering stance that Cambodia is peace-loving country and wishes to resolve all issues through peaceful means, such as diplomatic dialogue and in compliance with the international law. Cambodia strictly adheres to the existing agreement, including the ceasefire agreement dated July 28, 2025, and the Kuala Lumpur Joint Declaration on Peace dated October 26, 2025,
signed by Prime Ministers of Cambodia and Thailand, which is in line with the spirit of international law. The spokesperson for the royal government of Cambodia condemns in the strongest possible terms the brutal, malicious, and inhumane acts of armed aggression by the invading Thai militaries on the innocent Cambodian civilian and civilian infrastructures. Up to now, 30 Cambodian civilians has been killed, 90 have been injured. Displaced civilians has increased to over 640,000, while many civilian infrastructures such as houses, road, bridges, school, hospital, market, private business building, pagoda, and even the Hindu Lord Vishnu statues and the renowned ancient religious temple, the invaluable and irreplaceable cultural heritage of the humanity has been deliberately demolished every day, all due to the Thai invading military malicious bombardment with heavy artillery shell and fighter jets. In this regard, Cambodia called on international community to put pressures on Thailand to immediately stop its aggressive actions, violation of international law, and grave human rights violation, and force the country to return to peaceful solution, as well as hold it accountable for its actions. The spokesperson for the royal government of Cambodia proudly praises the great unity of the Khmer people with the united voices of condemnation and demand from Mang government official, civil society organization, and Cambodian citizens, both domestic and abroad, who has been calling for peace and demanding that Thailand stop its barbaric aggression against Cambodia. Cambodia's gentle but resolute approach, grounded in diplomatic dialogue and international law, is gaining greater attention from the international community than ever before. The spokesperson for the royal government of Cambodia also proudly praises the profound appreciation for the heroic courage of Cambodia Armed Forces, who has been fighting fiercely and persistently against the invading enemies. This heroism is highly respected and valued by the royal government of Cambodia and the Cambodian people. This is the strongest core force to protect the territorial integrity against the invaders. Thank you for your kind attention. កម្មវិធីរបស់យើងបានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយយើងខ្ញុំទាំងពីរនាក់សូមអរគុណសូមគោរពលាតែប៉ុណ្ណេះបាទ